ទឹកដោះគោប៉ាក់ឆោងបាទទឹកដោះគោស្រស់ 100% ផលិតផលរបស់ប្រទេសថៃគុណភាពប្រយោជន៍របស់ប៉ាក់ឆោងគឺចំនួនភ្នែកឲ្យភ្លឺថ្លាចំនួនការចងចាំបានល្អចំនួនឆ្អឹងឲ្យរឹងមាំនិងលូតលាស់កម្ពស់ជួយទប់ស្កាត់មិនឲ្យមានជំងឺបៀតបៀនបាទនំពងទាម៉ាក់ហ៊ីរ៉ូជាផលិតផលរបស់ប្រទេសម៉ាឡេស៊ីមាន6រសជាតិបាទញ៉ាំហើយឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀតបាទ